អញ្ចឹងឥឡូវត្រូវយល់ពាក្យថាមេត្តាតើមេត្តាមេត្តាគឺស្ត្រីដែលរាប់អានកូនប្រែមកតែចឹងមេត្តាណាញោមស្ត្រីដែលរាប់អានកូនបានហៅថាមេត្តាចុះមេត្តាធ្វើយ៉ាងម៉េចឲ្យសមជាមេត្តាចឹងថ្មនិយាយមិញណាមេត្តាម្ដាយម៉ែម៉ាក់បើស្រុកអាត្មាយាយអាត្មាពេលខឹងម្ដងម្ដងគាត់ហៅមរាយហែងទៅឯណាអាពាក្យថាមរាយហ្នឹងក៏ម្ដាយដែរមែនទេញោមណោះចេះស្រុកញោមដែលលើពាក្យមរាយហ៎មរាយហែងទៅណាមរាយហែងហ្នឹងបានតែរៀងខឹងបន្តិចហើយអញ្ចឹងមេត្តាម៉ាក់ម៉ែម្ដាយប្រែមកថារាប់អានកូនលឺទេញាតិញោមរាប់អានកូនស្ត្រីដែលរាប់អានកូនឈ្មោះថាជាម្ដាយចុះរាប់អានធម្មតាអញ្ចឹងម៉ែដែរណោះម្ដាយដែរណោះកុំអាចាំស្ដាប់សិននៅក្នុងសត្តនិបាតនៃព្រះសុតន្តបិដករាប់អាននឹងដោយអត្តន័យដល់ទៅ5ក្នុងការរាប់អានកូនបានពេញលក្ខណៈជាម្ដាយជាម៉ែជាម៉ាក់ជាម្រាយអាហ្នឹងតាមតណើណាញោមណាទី1គឺតោហលិនីស្ត្រីដែលលោកជាអ្នកចាញ់កដោយរាប់អានប៉ុន្តែចាញ់ចឹងពេលណាកដែលតាំងម្ដងម្ដងចាញ់ហ៎លើឯងញោមតាគៀតចាញ់ហ៎ចាញ់បើចាញ់សំជាម៉ែរាប់អានកូនហើយឃើញទេញោមនៃទី2សុហទាស្ត្រីដែលមានចិត្តល្អចិត្តល្អចំពោះអ្នកណាចំពោះកូនហ្នឹងបើមិនល្អយកឯងចេញដោយសារចិត្តល្អទៅទុកអាកូនឯងនៅមែនទេញោមហ្នឹងនៃទី2នៃទី3ជានេតីគឺជាស្ត្រីអ្នកឲ្យកូនហ្នឹងកើតមកញ៉ាំងកូនហ្នឹងឲ្យកើតមកណាក្នុងន័យទី3ព្រមឲ្យកូនហ្នឹងមកដោយឃើញពន្លឺព្រះអាទិត្យឃើញភពផែនដីក្នុងន័យទី4តោសេនតីគឺជាស្ត្រីញ៉ាំងកូនឲ្យត្រេកអរមិនមែនបានន័យថាតាំងក្នុងពោះឯងកើតមកពេលម៉ានអាយុប្រមាណគឺស្ត្រីញ៉ាំងកូននឹងឲ្យត្រេកអរគ្រប់កាលតើន័យទី5តោសេនតីគឺជាស្ត្រីអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនដោយស្មោះឃើញទេញាតិញោម5នេះបូកបញ្ចូលគ្នាបានឈ្មោះថាម៉ែណាញោមលឺអ្នកតាទៀតចឹងមិនមែនម៉ែហ្នឹងចេះតែម៉ែទេណាសូមបញ្ជាក់ប្រាប់ថាមិនមែនឲ្យតែមានកូនម៉ែម៉ាក់ម្ដាយម្រាយឬមេដាទេតើតែ5ហ្នឹងគុំចូលគ្នាបានទៅជាម្ដាយលឺទេញោមហើយបើ5ហ្នឹងមិនគុំចូលគ្នាព្រះអត់ឲ្យឈ្មោះទៀតព្រោះព្រះឲ្យឈ្មោះម៉ែហ្នឹងគឺឈ្មោះ4ទី1ម៉ែហ្នឹងគឺជាព្រំទី2ម៉ែហ្នឹងគឺជាទេវតាទី3ម៉ែហ្នឹងជាគ្រូអាចារ្យទី4ម៉ែហ្នឹងជាព្រះអរហន្តតែបើមិនគ្រប់5អត់ទេអត់បានទេអត់គ្រប់5ផ្សំចូលគ្នាមិញអត់បានទេលឺទេញោមញាតិញោមអើយយល់ទេញាតិញោមយល់ទេចឹងតើតែ5នោះផ្គុំចូលគ្នាឥឡូវអាត្មាបញ្ជាក់មួយមួយនិយាយពីម៉ែហើយអាត្មានិយាយពីឪទុកឪនៅក្រោយសិនចោះព្រោះម៉ែសំខាន់ជាងឪបន្តិចចាំចូលចូលមកឪណាតាពេកក្រំសិនទៅតាពេកអើចឹងចំណុចទី1គឺជាស្ត្រីដែលចាញ់ចាញ់កចាញ់ដោយស្មោះមិនចាញ់ដោយសម្ដែងនេះចាញ់ដោយស្មោះចឹងតែចាញ់កស្មោះហើយគ្មានសម្ដែងទេញោមហ៎ឃ្លានអីខ្លះគេចាញ់ហ្នឹងសពបែបសពយ៉ាង ក្លៀនម្ជូរក្លៀនប្រៃក្លៀនល្វីងសម័យមុនថាក្លៀនបែកក្បឿងក្លៀនអីក្លៀនសបកអំពិលអត់មានក្លៀនថ្មអំពិលទេអត់ទេណាញោមហ្នឹងហើយខ្លះក៏ក្លៀននេះក្លៀននោះទៅតាមអ្វីដែលញោមចាញ់មែនទេញោមណាម៉ែអាត្មាសង្ស័យគាត់ក្លៀនក្បាលមីក្រូកាលកំណើតអាត្មាបានកើតមកកូនកាន់តែមីក្រូរហូតមិនដឹងថាយ៉ាងម៉េចញោមមើលក៏ប៉ុន្តែគឺសិតតែទ្រាំនៅក្នុងការចាញ់ហើយចាញ់មួយមួយមិនមែនជារឿងស្រួលទេតាមញោមធ្លាប់ឆ្លងកាត់មកអាត្មាមិនដឹងទេព្រោះអាត្មាប្រុសតែសំខាន់ញោមស្រីស្រីដែលមានកូនដឹងហើយហេវអាម៉េចក្លៀនអាម៉េចមិនស្រួលខ្លួនអាម៉េចយ៉ាប់អាម៉េចចឹងអាទាំងនេះជាលើកដំបូងរបស់ម្ដាយគឺត្រង់ហ្នឹងផ្សំទៅជាម្ដាយឃើញទេញាតិញោមរ៉ាប់រងសុខចិត្តធានាដើម្បីឲ្យកូនតាំងនៅពេលខ្លះគ្រាន់តែចាញ់គ្រាន់តែតាំងកលឡើងមុខខុសពីធម្មតាធ្លាប់តែស្រស់មកពីសពោធ្លាប់តែស្រស់ញញឹមមកពីស្លេកឃើញទេញាតិញោមមកជាស្លេកស្លាំងធ្លាប់តែជាមនុស្សស្វាហាប់មកជាមនុស្សថ្នមព្រោះអីព្រោះដឹងថាកូនមកចាប់កំណើតនេះម្ដាយមែនទេញោមណាតែបើមិនមែនម៉ែមិនមែនម្ដាយដឹងតែមានបាយបាយមែនទេញោមណាបាយបាយតើយកអាអូនឯងទៅបាត់ហើយសុំទោសបើមិនមែនម៉ែតើពេលខ្លះម៉ែដែរម៉ែដោយទឹកចិត្តតែផ្សំហេតុមិនត្រូវម៉ែហ្មងចង់ទុកដែរតែបើទុកវាវេទនាចង់ទុកដែរប៉ុន្តែបើទុកខ្មាស់គេព្រមយកចេញព្រោះអីព្រោះមិនមែនម៉ែពេញលក្ខណៈមែនទេញោមណាចុះសួរដល់គុណឯងទេអញ្ចឹងបើចិត្តចង់ដែរបន្ទុកវាមិនកើតអាមិនកើតហ្នឹងហើយដែលមិនឈ្មោះថាម៉ែនោះបើកើតគេអត់តន់យកទេព្រោះតែវានៅមិនកើតដោយសារមិនពេញមុខមិនពេញមាត់មែនទេញោមអញ្ចឹងបានព្រមចេញទៅនឹងមិនតាន់ឈ្មោះម៉ែទេណាសុំទោសណានេះនិយាយត្រង់ត្រង់ណាសម័យមុនសម័យក្រោយអីគឺសិតតែមានខ្លះមានបែបបែបអញ្ចឹងអញ្ចឹងបែរនេះញោមណាក៏នឹងចំណុចទី1ចំណុចទី2គឺមានចិត្តស្ត្រីដែលមានចិត្តល្អចិត្តល្អដាក់ដាណាចិត្តល្អដាក់កូនតាំងពីកើតរហូតកូនមានវ័យបែកក្រុមគ្រួសារនៅតែចិត្តល្អដាក់កូនជានិច្ចចឹងញោមចំណាំខ្លួនឯងមើលបើអាក្រក់ដាក់កូនមិនមែនម៉ែទេតែម៉ែគឺជាមនុស្សដែលចិត្តល្អល្អណាស់ណាល្អដាក់កូនឯងអត់មានទៀមទាល្អដាក់ជួនកកដាទេណាទៀមទាតែល្អដាក់កូនញោមព្រោះជាស្ត្រីដែលស្មោះហើយចិត្តល្អគ្មាននរណាដល់ម៉ែយើងទេបើស្មោះហើយចិត្តល្អនឹងម៉ែយើងហើយប្រពន្ធសង្សារពេលខ្លះស្មោះដល់ស្រឡាញ់ឯងរួចតែពីស្រឡាញ់ក្បត់ក៏បានដែរមែនទេញោមណាប្រពន្ធស្រីដែរប៉ុន្តែស្មោះចិត្តល្អនៅពេលដែលគេស្រឡាញ់គ្នាទេបើគេផ្ដិតមេដៃលែងគ្នាហើយអ្នកដតីសតហើយមែនទេញោមញោមតាគៀតមែនមែនប៉ុន្តែបើម៉ែយើងទោះផ្ដិតមេដៃប៉ុន្មានដងក៏នៅតែចិត្តមិនដាច់ដែរឥឡូវខ្ញុំសុំផ្ដិតមេដៃកាត់កាលកូនខ្ញុំចោលបានមែនប៉ុន្តែបើចិត្តជាម្ដាយនៅតែចិត្តមិនដាច់ទេដោយបុរាណលោកថាកាត់ទឹកមិនដាច់កាត់សាច់វាក៏មិនបានដែរមែនទេញោមណាចឹងបើនិយាយមនុស្សស្រីដែលចិត្តល្អនិងមនុស្សស្រីដែលស្មោះគឺរកអត់បានដូចម៉ែទេម៉ែយើងចិត្តល្អហើយស្មោះមែនទេញោមណាស្មោះត្រង់ណាចឹងស្ត្រីជាម្ដាយពិតប្រាកដគឺស្មោះហើយអត់មានវេកបេទេណានេះនិយាយគ្នាហើយញោមណាតើសង្សារវាប្រពន្ធក៏វាដែរពេលខ្លះតែសុំទោសណាមិនមែនទាំងអស់ហើយណាពេលខ្លះក៏វាជាមួយប្តីដែរបើប្តីចោលមិនសៀតវាហើយណាញោមណានឹងវាបន្ទោសស្រីបានទេបន្ទោសមកបើយើងវាចោលមិនសៀតដែរសំវាវាហើយ ចំណុចទី3ទី3ស្ត្រីដែលជាអ្នកមានកូនកើតមកហើយបានន័យថាញ៉ាំងកូនឲ្យកើតបានពាក្យថាញ៉ាំងឲ្យកើតបានបានន័យថាមានទ្វាមាសញ៉ាំងកូនឲ្យកើតមកបានសពគ្រប់ឲ្យទៅជាម្ដាយទៅជាម៉ែឬអីញាតិញោមអាហ្នឹងករណីពិសេសហើយស្មានបាច់និយាយទេចំណុចទី4គឺជាស្ត្រីដែលញ៉ាំងកូនឲ្យត្រេកអរចេញពីក្នុងចេញពីបេះដូងញ៉ាំងកូនឲ្យត្រេកអរមានអំបិលក៏តអអត់អីស៊ីក៏តអសបាយថ្ងៃខ្លះមកពីធ្វើការអស់កម្លាំងឃើញមុខកូនសបាយមែនទេញោមណាពេលខ្លះមកបចើយកូនហ្នឹងតើបចើយកូនហ្នឹងឲ្យកូនហ្នឹងសបាយហើយយើងនេះជាពាក់គេរោមកោះញោមតែឲ្យកូនសបាយឃើញទេញោមណាហ្នឹងនៅមករំមុខកូនមកផ្ទះដៃមុខកូនមកញឹមមុខកូនប៉ុន្តែក្រោយខ្នងកូនអត់ដឹងថាយើងពងជាពាក់គេរោមកោះទេតែធ្វើម៉េចឲ្យតែកូនសបាយហ្នឹងចិត្តជាម្ដាយអញ្ចឹងហ៎មែនទេញាតិញោមនេះកុំថាចេះកណាណាគិតផងណាថាត្រូវអត់ណាគឺញ៉ាំងកូនឲ្យរីករាយឲ្យត្រេកអររហូតអត់អីហូបអត់មាត់ឯងតែមិនឲ្យកូនអត់ទេត្រង់បានយើងមនុស្សចាស់តែកូនខ្ញុំតូចណាស់ត្រង់មិនបានទេឃើញទេញាតិញោមញ៉ាំងកូនឲ្យត្រេកអររហូតគ្រប់ពេលណាញោមណានេះម្ដាយតើដោយធម៌ទី4ប៉ុន្តែបើប៉ុន្តែមានបញ្ហាបើម៉ែណាឲ្យកូនក្តៅក្រហាយបើម៉ែណាចាក់ចុចកូនឲ្យឆ្លោះគ្នាបើម៉ែណាស្រឡាញ់កូនមិនស្មោះបើម៉ែណានាំរឿងឲ្យកូនរហូតបើម៉ែណាចាក់ឆ្កឹះឆ្កៀលកូនរហូតបើម៉ែណាស្រឡាញ់កូនមិនស្មើបើម៉ែណាលើកកូននេះល្អលើកកូននោះអាក្រក់បើម៉ែណាចែកត្រកូនមិនស្មើបើម៉ែណានិយាយគេកូនក្រោយខ្នងបើម៉ែណាមិនឲ្យតម្លៃកូនស្មើមិនម៉ែទេហ្នឹងប៉ុន្តែវាមានអានោះលើទេយាយនេះនិយាយឲ្យយាយស្ដាប់ទេអត់មាននិយាយឲ្យតាពេជ្រស្ដាប់ទេព្រោះនិយាយឲ្យយាយហ្នឹងបើម៉ែប្រកាសគឺម៉ែអញ្ចឹងប៉ុន្តែបើម៉ែអត់តាន់ប្រកាសអត់ត្រូវឈ្មោះព្រះឲ្យមិញទេណាញោមណាឈ្មោះព្រះឲ្យមិញប្រមាណព្រំទេវតាគ្រូនិងព្រះអរហន្ត4មែនទេញោមណាបើអត់ប្រកាសបានគ្រប់4ទេអត់គ្រប់ទេអត់អាចអត់ត្រូវទទួលឈ្មោះហ្នឹងទេអញ្ចឹងតើតែញ៉ាំងកូនឲ្យរីករាយគ្រប់យ៉ាងឃើញទេញាតិញោមញាតិញោមហើយញោមអាចនិយាយត្រឡប់មកវិញដែរថាដោយដូចគុណវាត្រូវហើយប៉ុន្តែកូនខ្លះបើមិនញ៉ាំងខ្លះវាមិនស្ដាប់ញ៉ាំងមែនប៉ុន្តែមិនមែនម៉ាំងទៅឲ្យចិត្តមិនទន់ណាម៉ែអាត្មាក៏ធ្លាប់វាយអាត្មាប៉ុន្តែវាយឲ្យទុកបាយឲ្យស៊ីតាមិនស្អប់ដូចគេវាយឲ្យបដិញចេញពីផ្ទះលែងទុកបាយឲ្យស៊ីណាមែនទេញោមណាចុះយើងមិនស្គាល់ក្អមគេធ្វើក្អមគេមិនវាយវាយដើម្បីអីឲ្យក្អមនោះវាស្អាតទូប៉ោតពីងគេចាក់គេត្រូវវាយឯងគេវាយអីវាយឲ្យពីងហ្នឹងវាល្អឲ្យប៉ោតហ្នឹងវាល្អធ្វើទៅវាស្អាតមែនទេញោមណាអានោះវាយទៅញ៉ាំងហ្នឹងប៉ុន្តែចិត្តនៅតែរីករាយស្រឡាញ់កូនអាណិតកូនស្ដីថាតែកំសត់តាមក្រោយមែនទេញោមណាយល់ទេញោមយល់ទេនៅចំណុចទី4ចំណុចទី5ស្ត្រីចិញ្ចឹមបីបាច់ថែរក្សាកូនថែរក្សាចិញ្ចឹមណាញោមរក្សាថែចិញ្ចឹមដោយអស់ពីចិត្តបាទអស់ពីចិត្តចឹងបានស្មាច្រើនតែនិយាយប្រាប់ញាតិញោមថាញាតិញោមថាក្រណាស់មិនមានទ្រព្យទេតើតែសួរតែកូនប្រមាណកូន12នាក់ហើយរស់ទេតែរស់ទាំងអស់គ្មានណាងាប់មួយបាទអាត្មាថាគាត់អត់ក្រទេគាត់មានហ្មង2ដល់10អញ្ចឹងរស់រឿងអីថាក្រញោមមែនទេញោមណាហើយម្នាក់ម្នាក់ហ្នឹងមិនមែនអស់តិចណាអស់ច្រើនណាស់តម្រង់បានកូនរស់មួយមែនទេញោមចឹងយាយហ្នឹងដែលមានកូន12ហ្នឹងឋានៈគាត់បែបប្រហែលអុកញ៉ាមហាសេដ្ឋីបានចឹងមែនទេញោមហើយគាត់ថាក្រមិនមែនក្រមានណាស់បានចាំរស់ប៉ុណ្ណាឥឡូវកូនគេយកតែ2ហ្នឹង2គេថាពិបាកណាពិបាកណាស់អូចាញ់យាយនោះដាច់ឯង2 10អញញឹមខ្ជិប ហ្នឹងខ្លះមិនបាន2ទេបាទមួយមិនឈប់យកហើយមួយនេះដូចហត់ណាដូចវេទនាណាប៉ុន្តែយាយខ្លះលេខ3ដល់10 3ដល់10គាត់ថាចេះតែអត់មកទៀតបើមកទៀតយកទៀតណាស់តែចាស់ហួសទៅឃើញទេញោម3ដល់10ហើយពេលខ្លះខឹងតាពលពតម្ដងម្ដងទៀតបើកុំមកពលពតក៏មិនរស់ទាំងអស់ខ្ញុំណែឃើញទេញោមចោតទៅពលពតមិនមែនចោតគាត់អត់មានលទ្ធភាពទេឥឡូវគេថាតែមួយតែពីរគេហត់ណាស់គេពិបាកណាស់គេវេទនាណាស់ហើយសម័យនេះស្រួលជាងសម័យមុនទេទៅដោះគោឲ្យបើទៀតគ្មានតែបើដោះម្ដាយទេគ្មានតែយ៉ាប់គ្មានតែវេទនាទេប៉ុន្តែគេថាវេទនាណាវេទនាណាហើយគេមកប្រាប់លោកកក្តាវិញលោកកក្តាមិនដឹងដែលបើដោះគោណាអត់ផងចេះថាដែរទៅអឺត្រូវឲ្យញោមបាក់ណាវេទនាណាប៉ុន្តែកាលជំនាន់យាយនោះពី10រស់ហើយកាលមុនណាកតបអីយើងអត់មានខោទឹកនោមទេណាញោមជំនាន់អាត្មាអីអត់មានទេណាហើយអស់ហើយសរងពេញភូមិមែនទេញោមណោះដាក់អាហ្នឹងមួយត្រេលមួយត្រេលសុំទោសញោមមិនតាន់ហូបអីអាហ្នឹងធ្វើមិនទេមួយត្រេលមួយត្រេលយកទៅបោកអត់ចោលទេណាដាក់ឯងទឹកឡើងលឿងល្អណាញោមណោះទឹកអីលឿងល្អហើយយកអាកណាត់ហ្នឹងមកហាលប្រើទៀតឥឡូវគេវាស្រួលណាចង់នោមមុននឹងចង់អាចកណ្ដឹងទុកត្រាំចោលនឹងហើយគេបោះចោលហ្មងមិនពិបាកអីគ្នាណាញោមតែគេថាមួយបាទណាពីរបាទយកតែពីរបាទណាហើយខ្ញុំអាត្មាយកដល់300ជាងតើ300ជាងហ្នឹងឯង320នៅសល់តែក្រៅក្រៅពពោះជិត60នាក់ទៀតពពោះបាន8ខែនៅតែ2ខែទៀតកើតចូលឆ្នាំមកហើយកើតឥឡូវបងឈឺពោះអុយអុយវាធាក់វារើដងដងបាទអញ្ចឹងបានថាចិត្តជាអ្នកម្ដាយគឺរមែងជាអ្នកថែរក្សាកូនដោយល្អមែនទេញោមណាហើយត្រូវចាំអាត្មានិយាយនិយាយម៉ែសិនណាត្រូវចាំថាម៉ែក្រម៉ែមិនចេះអក្សរម៉ែលំបាកប៉ុន្តែម៉ែមានតួនាទីមិនឲ្យកូនក្រមិនឲ្យកូនល្ងងមិនឲ្យកូនលំបាកដូចម៉ែទេហ្នឹងម៉ែមែនទេញោមក្រក្រចុះសុខចិត្តឲ្យកូនឯងបានរៀនសូត្រខ្ពស់ខ្ពស់លក់នំចាក់នំចេកមិនក៏លក់ចុះតែកុំឲ្យកូនពិបាកមែនទេញោមណាហ្នឹងអាហ្នឹងត្រង់ហ្នឹងហើយឈ្មោះថាម៉ែឬម្ដាយលឺហ៎ញោមប្រែមកថារាប់អានកូនគឺដោយហេតុចំណុចពិសេស5យ៉ាងហ្នឹងរាប់អានកូនដោយចិត្តភក្តីចំពោះកូនជានិច្ចលឺហ៎ញោមចុះឪវិញលើនិយាយឪម្ដងឪគឺបានន័យថាជាបិតាជាឪពុកឪពុកហ្នឹងឪមែនទេញោមណាណាឪពុកហ្នឹងឪឪហ្នឹងឪពុកប៉ាប៉ាបិតាឪពុកឪពុកមានន័យថាអ្នករក្សាមកអំពីពាក្យថាបាលៈអ្នករក្សាអ្នកថែអ្នកផ្ដល់ឲ្យគ្រប់យ៉ាងបុរសអ្នករក្សាអ្នកថែអ្នកឃុំក្រងពាក្យថាបិតាឬឪពុកឃុំក្រងទាំងអីឃុំក្រងទាំងម៉ែឃុំក្រងទាំងកូនឃុំក្រងទាំងអស់មកផ្ទះហ្នឹងបានឈ្មោះថាឪពុកលើទេញោមតាតាលើទេតាតាហ្នឹងឪពុកឬបិតាប្រែថាអ្នករក្សាអ្នកថែមកអំពីបាលធាតុនឹងហ្មងប្រែថាអ្នករក្សានឹងហ្មងអ្នកថែនឹងហ្មងថែរក្សាទំងន់អត់ដល់ម្ដាយមែនតែព្រះពុទ្ធមិនបានចាត់តាំងឪពុកគឺជាអ្នកមានគុណតិចជាម្ដាយទេអ្នកទាំងពីរគឺស្មើគ្នាតែគ្រាន់តែថាបើឲ្យរើសគឺម្ដាយមកខាងស្ដាំឪពុកមកខាងឆ្វេងឃើញទេញោមចឹងអត់មានមកជជែកគ្នាគុណ12 21អត់មានទេអត់មានម៉ែខ្លាំងជាងឪខ្លាំងជាងម៉ែតិចជាងឪច្រើនជាងអត់មានទេស្មើគ្នាប៉ុន្តែបើនិយាយពីដាក់លើស្មានៅខាងស្ដាំមួយនៅខាងឆ្វេងលើហីញោមនៅខាងស្ដាំនៅខាងឆ្វេងបាទតែហ្នឹងប៉ុន្តែបើនិយាយពីករណីពិសេសអត់ដល់ម្ដាយទេម្ដាយមានកន្លែងពិសេសច្រើនណាស់ណាញោមណាម្ដាយមានទឹកដោះឲ្យបើឪពុកអត់ឃើញទេញោមម្ដាយមានក្បាលពោះឲ្យជ្រកឪពុកអត់ឃើញករណីពិសេសទេ ឪពុកអត់ម្ដាយមានក្បាលពោះឲ្យនៅ9ខែ10ថ្ងៃឪពុកអត់ឃើញទេញោមម្ដាយមានទឹកដោះឲ្យបើគឺឈាមឪពុកអត់ឃើញទេញោមម្ដាយមានសេចក្តីទុកនៅពេលឲ្យកូនតាំងកោឪពុកអត់ចឹងបើចំជាតួឪពុកតែម្ដងគឺដើរតួជាអ្នកថែអ្នករក្សាអ្នកឃុំក្រងក្រុមគ្រួសារប៉ុន្តែអត់គុណនេះគឺគុណដូចគ្នាស្មើគ្នាណាសូមបញ្ជាក់ម្ដងទៀតណាញោមណាដូចគ្នាស្មើគ្នាពេលខ្លះលំបាកដើម្បីកូនទៅរករបស់ក្រៅឧបត្ថម្ភដើម្បីកូនទៅរកទ្រព្យយកមកឧបត្ថម្ភអញ្ចឹងថែរក្សាដើម្បីឲ្យកូនបានសុខបានចម្រើនដើម្បីកូនអញ្ចឹងបានន័យថាឪពុកពាំងទ្រូងណាស់ចំពោះក្រុមគ្រួសារមួយនេះបើមិនបានទេកុំប្រើពាក្យថាឪពុកអត់ត្រូវទេនឹងសូមចម្រើនពរលោកឪពុកទាំងឡាយទូទាំងប្រទេសកម្ពុជាយើងបើមិនមែនពាំងដើម្បីគ្រួសារទេមិនមែនរក្សាមិនមែនឧបត្ថម្ភមិនមែនចិញ្ចឹមបីបាច់ទេកុំប្រើពាក្យថាឪពុកសុំលុបពាក្យហ្នឹងចោលទៅប្រើថាពូវិញទៅប្រើថាអ៊ំវិញទៅអាហ្នឹងវាសមជាងឮទេញោមញោមព្រោះពាក្យថាឪពុកប្រែថាអ្នកថែអ្នករក្សាចុះបើឪពុកខ្លះបង្កើតគ្នាឲ្យបាត់ទៅរកប្រពន្ធចង់មួយទៀតដែរគិតតែម៉េចព្រោះគុណលោកបែងចែកជាពីរណាញោមឧបការៈគុណនិងជាតិគុណណាជាតិឪពុកផ្ដល់ជាតិកំណើតតែឧបការៈអត់អញ្ចឹងឲ្យតែគុណមួយគឺជាតិគុណគាត់នៅតែមានគុណចឹងគឺគាត់បានផ្ដល់កំណើតតែឧបការៈអត់ថែតំបីបាច់រក្សាអត់មានឪខ្លះត្រូវតត់តត់ដៃផាំងធ្លាក់បន្លាយបាត់ហើយនេះញ៉ែនោះតត់មួយជើងភឹងធ្លាក់បន្លាយបាត់មានពេលខ្លះផ្ទះឯងមួយដៃវិលបីជុំកូនវាមិនដឹងខ្យល់អីវានៅតូចតាមមកគាត់ខឹងដាក់ឯងម៉ាំងវិលបីជុំនឹងអត់សមជាឪពុកទេណាលឺទេញ៉ែនោះមិនអត់អត់ត្រូវតែជាឪពុកទេឪពុកតែឪពុកបើ10000បានបាត់សូន្យនោះមួយហើយហើយ10000យកបាត់សូន្យមួយសល់ប៉ុន្មានសល់តែ1000ទេបើ1000អត់សូន្យមួយទៀតសល់ប៉ុន្មានសល់100ទេ100អត់សូន្យមួយទៀតសល់10ទេបើ10អត់សូន្យមួយទៀតសល់មួយមួយនឹងអត់ទៀតពូពូហ่ะឃើញទេញោមអ៊ំហ่ะពូបងអាហ្នឹងអញ្ចឹងហ៎អញ្ចឹងមុននឹងគេដាក់ចិត្តថាគេជាឪគេជាម៉ែបានន័យថាគេគិតច្បាស់លាស់ហើយដើរតាមព្រហ្មវិហារធម៌យ៉ាងម៉េចដើរតួនាទីជាឪពុកយ៉ាងម៉េចដើរតួនាទីជាម្ដាយយ៉ាងម៉េចបើដើរតួមិនបានអាហ្នឹងគេអត់យកកូនមកឲ្យឈ្មោះគេហៅថាជាឪពុកហៅថាជាឪហៅថាជាប៉ាហៅថាជាបិតាទេលឺហ៎ញាតិញោមយល់ទេញាតិញោមយល់ទេតើតើតែមានកតបកិច្ចអញ្ចឹងថែរក្សាបីបាច់ថែរក្សាបីបាច់ហើយយកទ្រូងពាំងសេចក្តីទុកទាំងឡាយរបស់ក្រុមគ្រួសារចាំបើងាកបើឡើងកាលណាសបឹងងាកឡើងកាលណាសបឹងរួចពីសបឹងមកតត់កូន3ជើងរួចពីអញ្ចឹងមកផ្ទះកភ្លៀងវិល3ជុំហើយបើមិនអញ្ចឹងលោឡាជេរដល់ប្រពន្ធជេរដល់កូនឪម៉ាក់នេះបានឪដែរប៉ុន្តែបាត់សូន្យមួយហើយមែនទេញាតិញោមញាតិញោមហើយអំពើបែបនេះបើតាមផ្លូវច្បាប់ណាគេហៅថាអំពើហិង្សាក្នុងគ្រួសារអាហ្នឹងមានទោសទេដែរមានទោសញាតិញោមមិនចេះតែវិល3ជុំបានដូចមុនទេមានទោសអត់បានទេព្រោះហេតុអីព្រោះពេលខ្លះយើងគឺជាអ្នកថែអ្នករក្សាអ្នកបីបាច់អ្នកពាំងគ្រួសារប៉ុន្តែយើងអ្នកពាំងយើងអាងអ្នកខ្លះអាងខំរកក្រៅហត់ទៅណានៅផ្ទះមិនក៏មិនដឹងធ្វើអីមិនដឹងធ្វើអីតែគេនៅផ្ទះគេមានកាតព្វកិច្ចរបស់គេនៅផ្ទះដូច្នេះហើយបានថ្មលើកឡើងចំណុចត្រង់នេះនៅក្នុងសតកនិបាតនៃព្រះសតនបិដកចង់បញ្យល់ពាក្យម៉ែពាក្យឪហ្នឹងឲ្យបានត្រូវហើយឲ្យបានយល់ថាដើរតួជាឪធ្វើអីខ្លះឲ្យសមជាឪមែនទេញាតិញោមដើរតួជាម៉ែមានអីខ្លះឲ្យសមជាម៉ែកុំយកបុណ្យស័ក្តិម៉ែបុណ្យស័ក្តិឪទៅគៀបកូនណាអញម៉ែណាអញឪមិនអញសុំតែនឹងល្អបែអញម៉ែណាអញឪយកបុណ្យស័ក្តិឪម៉ែទៅគៀបកូនញាតិញោមអើយយកទៅគៀបកូនមិនឲ្យមិនធ្វើបុណ្យឲ្យឪឪមិនមិនធ្វើបុណ្យឲ្យម៉ែម៉ែព្រះណាកុំអាថាព្រះស្ដាប់គេសិនសំព្រះហ៎ស្ដាប់សិនព្រះគេធ្វើម៉េច ព្រំគេធ្វើម៉េចទេវតាធ្វើម៉េចគ្រូគេធ្វើម៉េចដែលព្រះពុទ្ធជាម្ចាស់ប្រសិទ្ធនាមឲ្យឈ្មោះរបស់មេដាបិតាហ្នឹងមែនទេញោមអញ្ចឹងតើតែដើរតួកតបកិច្ចឲ្យសមតម្លៃជាឪពុកសមតម្លៃជាម្ដាយមែនទេញោមណាជាពិសេសវិភាគមកលើឈ្មោះដែលពុទ្ធដាក់ឲ្យឈ្មោះទី1ឈ្មោះព្រំម៉ែឪគឺជាព្រះព្រំព្រំលើឯងញោមព្រំព្រំមវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាមែនមែនញោមមេត្តារាប់អានករុណាអាណិតមុទិតាទុនរឹងខាងក្រៅតែទុនខាងក្នុងមើងម៉ាក់ខាងក្រៅមែនតែខាងក្នុងបេះដូងទុនណាស់ផ្ដល់ឲ្យកូនអស់ហើយឧបេក្ខាកូន3កូន4អត់មានណាធ្ងន់ទេស្មើគ្នាអត់មានណាស្រាលជាងគ្នាទេធ្ងន់ធ្ងន់ដូចគ្នាស្រាលស្រាលដូចគ្នានឹងបានឈ្មោះតែព្រំញញោមអើយអើយអ្នកតាគៀនឹងបានព្រំ4ហ្នឹងបូកចូលគ្នាព្រំបានឈ្មោះតែម៉ែឪជាព្រះព្រំកូនចុះបើ4បានតែ3វាអត់តាន់គ្រប់បាត់មួយហើយហ្នឹងហើយក្រែជើង4តែបាត់ជើងមួយដូចវារៀងប៉ែលហែលប៉ែលហែលដល់មិនស្រួលបាក់អនុហ្នឹងហ្មងតុកមានជើង4តែតុកហ្នឹងមានមានមានជើងតែ3តែមិនស្រួលវាដាក់ស្អីអត់ជាប់ហ្នឹងណាញោមមែនទេញោមណាចឹងអាត្មាជឿមេត្តាញោមមានករណាញោមមានមុទិតាញោមមានបើកូនអាចំក្រោយកូនរឿងឧបេក្ខានេះព្រោះមានម៉ែខ្លះខូចណាតែមិននិយាយម៉ែស្រុកគេនោះអត់និយាយស្រុកតាគៀតទេណាមានម៉ែខ្លះខូចបើជ្រុលស្រឡាញ់មួយណាឲ្យកាប់មុខមួយហ្នឹងកូន5នាក់គាត់ស្រឡាញ់តែ2គាត់ទៅប្រាប់គេថាថ្ងៃរស់បានតែមួយនេះទេបើពឹងអា2 3ទៀតមិនជាបើសុទ្ធណានោះពឹងអាកូននេះវាថាអញ្ចេះអាកូននោះវាថាអញ្ចេះប៉ុន្តែបានអាមួយនេះចឹងបានតែខ្ញុំមានស្អីក៏ឲ្យតែមួយនេះដែរមួយ2 3ណាងាប់ដល់ងាប់ដល់គ្នាចឹងមិនតែយើងមើលស្ដាប់ពាក្យគាត់មើលហើយកូននឹងគាត់ស្រឡាញ់ណាចាំមើលអាកូននឹងមានកូនទៀតគាត់ស្រឡាញ់ចៅនឹងខ្លាំងជាងគេទៀតអាកូនដែលគាត់អត់សូវស្រឡាញ់ដល់មានចៅគាត់ស្អប់ទៀតតាំងស្រួលនឹងគិះហើយចេញអស់បាទចៅដែលញោមស្រឡាញ់កូននឹងជាងគេចង់ថើបតាំងពីកគូតវាឡើងទៅហើយម៉ាក់ហ្នឹងឲ្យឈ្មោះព្រំមិនម៉េចទៅនេះសំទោសនិយាយត្រង់ត្រង់អញ្ចឹងណាញោមណាព្រោះញោមក៏ប្រកាសតែស្គាល់ជួនកកដាដែរតែទេសនាមិនសូវចេះលាក់ដែរម៉ាំងម៉ាំងអញ្ចឹងហ្មងព្រោះនិយាយត្រង់បើនិយាយវាចអត់យល់ហ្នឹងហើយហើយបើនិយាយវាចអត់យល់បើនិយាយត្រង់អញ្ចឹងញោមយល់បើព្រំតធរ4ហ្នឹងបានព្រំចិត្តបើធរបានតែ3 10000បាត់លេខ01មែនទេញោមហើយញោមត្រូវចាំអាត្មាប្រាប់យាយយាយតាតាស្រឡាញ់ចៅកុំស្រឡាញ់តែមួយបើចៅ20ស្រឡាញ់ឲ្យត្រាំង20ទៅហើយបើជ្រុលជាស្រឡាញ់មួយកុំឲ្យអា9 10ទៀតដឹងហ្នឹងនិយាយឲ្យហើយបើញោមស្រឡាញ់មួយអា9 10ទៀតដឹងតែយាយស្រឡាញ់តែចៅហ្នឹងណាចាំមើលដល់យាយហ្នឹងឈឺយាយហ្នឹងស្លាប់ហើយធ្វើបន់ទៅយាយសម្លាប់ឯងទេអញវាគ្មានចៅគាត់ទេនេះប្រយ័ត្នដែរប្រយ័ត្នគ្រោះថ្នាក់ញោមលឺទេញោមទៅប្រយ័ត្នគ្រោះថ្នាក់មើលឥឡូវឃើញគ្នាលំបាកអាចៅញោមស្រឡាញ់ឃើញដល់ល្អថ្ងៃមុខអាចៅញោមស្រឡាញ់ញៀនថ្នាំដល់អាចៅញោមស្អប់ចប់ដុកទ័របាត់ឲ្យវាមើលតាមួយក្នុងដុលវាមើលទៅនិយាយឈឺសម្រាប់ចិត្តវាហ្នឹងដល់សម្រាប់ចិត្តគាត់អាមួយហ្នឹងណាក្នុងដុលសម្រាប់ចិត្តគាត់ក្មេងណាខួរក្បាលដូចกระดาษសអញ្ចឹងណាញោមលើកអីយាយនេះផ្ដាំយាយយាយឲ្យហើយប្រយ័ត្នណាស្រឡាញ់ចៅបើចៅមាន10បើស្រឡាញ់មួយក៏មក9ទៀតដឹងស្មើគ្នានេះចៅអញចៅអញនេះចៅអញនេះចៅអញចៅអញទាំងអស្រឡាញ់ស្មើគ្នាទាំងអប៉ិនបើកូនអាមួយនៅជាមួយរាល់ថ្ងៃហ្នឹងបានយាយចេះអស់អាហ្នឹងវារៀងច្រើនតិចទៅណាចៅព្រោះវានៅជាមួយរាល់ថ្ងៃវាជួយសបាច់យាយបើចៅឯងអានៅពេញនោះស្រឡាញ់ដូចតែគ្នាហ្នឹងណាចៅប៉ិនបើចប់ចកេះទេហៅចៅឯងពីពេញមកមកដល់ងាប់មកហ្នឹងណាចឹងម៉ែយាយចេះរៀងធ្ងន់នេះបន្តិចកុំប្រកាន់យាយណាចៅគេយល់ហេតុហ្នឹងប៉ិនណាស់ដល់មិននិយាយគេដឹង ឲ្យលាក់លៀមលាក់លៀមលាក់លៀមមកអានោះមកយកទៅទៅមកគេដល់ហើយម៉ាក់ហ្នឹងអានពុំនៅសុកសុកដល់ចៅមួយមកអានេះឲ្យយកលាក់ខ្វេអស់លេងអានោះមើលឃើញអូមិនស្រួលញាតិញោមដែលឮរឿងព្រះបាទវិឌូតភៈអត់ឥឡូវអាត្មានិយាយឲ្យស្ដាប់45នាទីទេសដល់60នាទីឥឡូវ45ហើយព្រះបាទវិឌូតភៈកូននាងវាសភៈខត្តយាវាសភៈខត្តយាជាស្រីស្នំមួយនៅនឹងនគរកបិលភ័ស្តុណាញាតិញោមបើនិយាយទៅតែជាស្រីបំរើនៅនគរហ្នឹងទេហើយព្រះបាទពំពិសាព្រះបាទបសេនតិកោសលនៅនគរសាវត្ថីឬតែពពុទ្ធរាជវង្សពពុទ្ធនៅកបិលភ័ស្តុចង់ផ្សារសាច់ផ្សារឈាមឲ្យជាប់ជាមួយនឹងវង្សរបស់ពពុទ្ធផងសាក្យវង្សហ្នឹងកោលយៈវង្សហ្នឹងចង់ណាស់ព្រោះមិនបានជាប់សាច់ឈាមតកូលជាមួយព្រះសព្រះអង្គនៅវត្តចេតពុទ្ធនៅក្បែរព្រះបរមរាជវាំងព្រះអង្គល្អណាស់ចង់ជាប់សាច់ឈាមបានផ្ញើព្រះរាជសារទៅកបិលវត្ថុបុរីសុំស្ដីដណ្ដឹងស្ត្រីណាម្នាក់នៅក្នុងវង្សរបស់កោលយៈវង្សហ្នឹងដើម្បីមកធ្វើជាប្រពន្ធញាតិញោមអើយចាំស្ដាប់ណាកុំងាកទៅនេះទៅនោះអត់យូរទេព្រោះ46នាទីហើយអត់យូរទេតែនិយាយតែម៉ាត់ពីរម៉ាត់ដល់ម៉ោងទៅឥឡូវហ่ะអញ្ចឹងផ្ញើសារទៅព្រះរាជសារទៅមហានាមនៅកបិលភ័ស្តុគិតថាវង្សរបស់នគរហ្នឹងណាស្ដេចនគរហ្នឹងណាគ្មានពូជពងវងតកូលជាអ្នកប្រាជ្ញជាអ្នកល្បីជាអ្នកអស្ចារ្យទេអញ្ចឹងយើងមិនអោយបុត្រីណាមួយនៅក្នុងរាជវង្សហ្នឹងធ្វើជាប្រពន្ធរបស់ព្រះបាទបសេនតិកោសលទេបានទៅរើសស្នើសុំហ្នឹងបើសិនជាបដិសេធព្រះបាទបសេនតិកោសលត្រូវខ្ញាល់ហ៎ញោមខ្ញាល់តបគេក៏ខ្លាំងអំណាចគេក៏ខ្លាំងអញ្ចឹងបើសិនតែបដិសេធយើងមិនអោយបុត្រីរបស់យើងមួយណាទៅភ្ជាប់វង្សជាមួយនឹងព្រះបាទបសេនកោសលនៅក្នុងកោសលរដ្ឋទេនឹងព្រះបាទបសេនតិកោសលខ្ញាល់លើកតបអាចមានបញ្ហាញាតិញោមអញ្ចឹងគេពិគ្រោះគ្នាមហានាមហ្នឹងណាពិគ្រោះគ្នាត្រូវតែឲ្យស្រីម្នាក់ពីតកូលយើងទៅប៉ុន្តែមិនឲ្យជាប់រាជវង្សឯងគឺជាស្រីបំរើនៅនគរហ្នឹងនាងឈ្មោះវាសភៈខត្តយាឲ្យនាងហ្នឹងទៅតែបើគេសួរថានាងជាប់ខ្សែស្រឡាយយើងណាបើតាមពិតអត់មានទេនាងដឹងខ្លួនឯងហើយអត់មានជាប់ខ្សែស្រឡាយរាជវង្សកោលយៈទេណាច្រាបទូលកណាខ្សែខ្ញុំម្ចាស់ដឹងហើយត្រូវរាជសារមកវិញថានៅក្នុងសក្យរដ្ឋផ្ញើរាជសារនិងកូនស្រីមួយរូបជាខ្សែរាជវង្សរបស់កោលយៈដើម្បីឲ្យទៅសារផ្សារសាច់ផ្សារឈាមរបស់ដែនកោសលរដ្ឋបញ្ជូនទៅព្រះបាទបសេនតិកោសលស្រឡាញ់ណាស់ព្រោះវង្សរបស់ពពុទ្ធញាតិញោមអើយវង្សពពុទ្ធណាស្រឡាញ់ណាស់លើកជាមហេសីក្រោយមកបានកូនប្រុសមួយឈ្មោះវិឌូតភៈព្រះបាទវិឌូតភៈកូនហ្នឹងហើយតែងតែមេដាហើយនឹងបិតាប្រាប់ថាកូនឯងណាណោខាងមេដារបស់កូននៅឯកបិលវត្ថុបុរីខ្សែរបស់កោលយៈគឺជាខ្សែវង្សរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់កូនដឹងចឹងតែពីតូចចង់ទៅម្ដាយមិនឲ្យទៅចង់ទៅលេងតកូលខាងនោះម្ដាយមិនឲ្យទៅព្រោះកាលណាម្ដាយដឹងបើឲ្យទៅប្រកាសជាខ្សែវង្សខាងនោះគេមិនសប្បាយចិត្តទេហើយកាលណាគេមិនសប្បាយចិត្តប្រកាសណាស់កូននឹងដឹងកូននឹងដឹងប្រកាសជាកូនមានគំនុំចឹងកុំទៅអីកូនចាំថ្ងៃណាទំនេរពីការងារច្រើនយើងទៅទាំងអស់គ្នាទាំងជាមួយបិតារបស់កូនផងញាតិញោមអើយហ្នឹងហើយខាត់ខាត់ពីក្មេងរហូតដល់ពេញកំឡោះពេញកំឡោះខាត់មិនបានញោមពេញកំឡោះហើយយុទ្ធសាស្ត្រក៏ចេះសិលសាស្ត្រក៏ចេះបញ្ញាក៏មានសុំមេដាទៀតមេដាមិនឲ្យទៅទៀតទេមេដាមិនឲ្យទៅក៏ទៅព្រះសម្មាសម្ពុទ្ធជាម្ចាស់គង់នៅវត្តប្រមាលមើលឧបនិស្ស័យឃើញវិឌូតភៈហ្នឹងទៅព្រះអង្គត្រូវតែហាមឃាត់ពាក់កណ្ដាលផ្លូវព្រោះដឹងថាបើវិឌូតភៈនេះទៅដល់មានរឿងបញ្ហារាជវង្សហ្នឹងនឹងទឹកស្ទឹងហ្នឹងនឹងទៅជាពណ៌ឈាមដោយសារតែមានចំនួន ពុទ្ធទៅហាមឃាត់ពាក់កណ្ដាលផ្លូវវិឌូតភៈត្រឡប់មកវិញតាមប្រសាស្តាគិតតែប្រសាស្តាខ្សែរាជវង្សនឹងដែរឃើញទេញាតិញោមលើកទី2ទៅទៀតព្រះអង្គហាមឃាត់ទៀតត្រឡប់មកវិញលែងម្ដាយហាមណាទៅជាព្រះអង្គអ្នកហាមលើកទី3ព្រះអង្គមើលឧបនិស្ស័យថាខ្សែកោលយៈវង្សត្រូវមានគ្រោះហើយកម្មផលត្រូវដល់ហើយអញ្ចឹងលែងខាត់វិឌូតភៈឲ្យទៅទៅទៅណាញាតិញោមទៅណាទៅវិសាវត្ថីទៅដល់កបិលភ័ស្គខ្សាត់ចេញរាជសារពីសាវត្ថីថាបុត្ររបស់ខ្លួនទៅហើយអញ្ចឹងរាជសារទៅដល់កោលយៈទៅដល់សាក្យៈសាក្យៈដឹងថាកូនរបស់ប្របាទសេនទីកោសលឈ្មោះវិឌូតភៈមកហើយជាថាជាខ្សែរបស់យើងអញ្ចឹងយើងសំដែងឲ្យសមប្រាប់ក្នុងវាំងថាសំដែងឲ្យសមយល់ទេញាតិញោមយល់ពាក្យថាសំដែងឲ្យសមណាអញ្ចឹងត្រូវទៅតាក់ទទួលរៀបចំកម្រាលអីស្អាតបាតទទួលព្រះរាជបុត្រអីល្អយ៉ាងណាយ៉ាងណាទៅនេះព្រះមហានាមសំដែងធ្វើម៉េចឲ្យសមជាជីតានេះទៅសមជាពូឲ្យសមជាមីងឲ្យសមជាព្រះបេតុលាឲ្យសមជាអីអីខ្សែរាជវង្សយ៉ាងមកទៅដល់ទទួលនេះសบายចិត្តវិឌូតភៈណាញាតិញោមសบายចិត្តណូគិតទៅរាជវង្សដ៏ស្កឹមស្កៃម្លឹងម្លឹងពមេដារឿងអីណោះរឿងអីមិនឲ្យបុតមកតាំងពីតូចមកតាំងពិតមកទីនេះសบายកក់ក្ដៅគេទៅតាក់ទទួលតែហើយដល់ពេលវេលាត្រូវត្រឡប់មកនគរវិញញោមញាតិញោមហីដល់ពេលមកវិញមកវិញមកដល់តាមផ្លូវចាំមកដល់តាមផ្លូវភ្លេចរបស់ពេលដែលវិឌូតភៈចេញផុតពីនគរគេយកអាទឹកដោះស្រស់មកលាងស្នាមជើងកុំឲ្យប្រឡាក់ញោមគេលាងកន្លែងអង្គុយគេលាងកន្លែងដើរឲ្យតែវិឌូតភៈជន់កន្លែងណាគេថាជាឈាមរបស់ស្រីចង្រៃនៅក្នុងនគរយើងទេមិនមែនជាខ្សែរាជវង្សទេយកទឹកដោះមកលាងពេញនឹងទាំងអស់វិឌូតភៈភ្លេចរបស់មកវិញអត់ប្រាប់ទេមកយករបស់ភ្លេចចាប់មកដល់ឃើញសកម្មភាពគេពងលាងទឹកដោះកន្លែងស្នាមជើងញោមកន្លែងស្នាមជើងកន្លែងអង្គុយកន្លែងស្អីស្អីហ្នឹងហាក់បីដូចជាមិនសប្បាយចិត្តនឹងខ្លួនដល់ថ្នាក់ហ្នឹងក៏សួរសួរគេខ្សឹបប្រាប់ថាលាងស្នាមជើងរបស់វិឌូតភៈហ្នឹងជាកូនរបស់នាងស្នំជាស្រីចង្រៃឲ្យទៅនៅនគរនោះគំនុំកើតឡើងឃើញទេញាតិញោមញាតិញោមគំនុំកើតឡើងក្រោយពេលដែលគំនុំកើតឡើងណាត្រឡប់មកនគរវិញមកសួរមេដាអត់តន់ជឿមកសួរមេដាមេដាប្រាប់ត្រង់បៃតាអត់ដឹងញាតិញោមអត់ដឹងថាតាមពិតកោលយៈកោលយៈសក្យវង្សហ្នឹងធ្វើដល់ថ្នាក់ហ្នឹងគំនុំកើតមានទៀតឃើញទេញាតិញោមយើងជាស្ដេចផែនដីស្នើសុំត្រឹមត្រូវបែរទៅជាឲ្យនាងមិនមែនរាជវង្សចឹងកូនឯងធ្វើអីធ្វើទៅបៃតាអត់ខ្វាត់ទេលើកតបទៅបដ ாய் នេះណាញោមទៅប្រពុតខ្វាត់ទៀតពៀរមែរងាប់ដោយការមិនចង់ពៀខ្វាត់ខ្វាត់អត់ស្ដាប់ពៀមកត្រូវដល់ហើយខ្វាត់ខ្វាត់ទៅមិនស្ដាប់ឃើញទេញាតិញោមចឹងព្រះអង្គប្រឡែងទៅតាមយថាកម្មទៅកម្មហ្នឹងព្រះមហានាមក៏ដោយរាជវង្សក៏ដោយគឺតែសម្លាប់ឡើងរំគាលទាំងអស់ពេញនគរញោមក្តៅណាកំហឹងណាញាតិញោមកំហឹងណាយកឈាមទាំងអស់របស់រាជវង្សហ្នឹងមកលាងអាកន្លែងទឹកដោះដែលគេលាងហ្នឹងចឹងយកឈាមឈាមញោមសម័យមើលដឹងដឹងអាក្រក់មិនទេយកឈាមហ្នឹងយកមកលាងកន្លែងទឹកដោះហ្នឹងវិញនេះឈាមអាក្រក់ណាមកលាងហ្នឹងវិញឃើញទេញាតិញោមរឿងហ្នឹងបើវែងឆ្ងាយចាំថ្ងៃក្រោយចាំមកទេសទៀតព្រោះមកចង់បញ្ជាក់មិញបញ្ជាក់រឿងញោមស្រឡាញ់ចៅអត់ស្មើតែបើចូលរឿងហ្នឹងបើរឿងហ្នឹងមកវែងនិយាយចោះចោះចាំថ្ងៃក្រោយមុនមកទៀតមកនិយាយពុះស្ដាហ្មងពាក់ម៉ួយឲ្យហើយសិនបាទអញ្ចឹងបាទអាត្មាសរុបមកវិញអាត្មាថាចៅបើស្រឡាញ់អត់ស្មើវាគុំណាលើនេះយាយគ្រប់រូបយាយឲ្យតាគ្រប់រូបត្រូវចាំបើស្រឡាញ់មិនស្មើវាគុំណាដូចវិឌូតភៈអញ្ចឹងញោមគុំដល់តែយើងឈឺឲ្យអាមួយនោះយកទៅពេទ្យទៅខ្ញុំរវល់ឡាឃើញទេញោមខ្ញុំរវល់ឡាទៅអាហ្នឹងយាយស្រឡាញ់ឲ្យវាយកទៅពេទ្យទៅដល់អាមួយដែលញោមសង្ឃឹមដល់ល្អអាហ្នឹងញៀនថ្នាំឲ្យផឹករាល់ថ្ងៃអាហ្នឹងគិតម៉េចទៅតែអាចៅអត់ប្រយោជន៍អាចៅដែលញោមស្អប់ទៅជាចៅល្អវិញអាហ្នឹងពេលខ្លះណាអសទៅជាខ្វះខ្មៅទៅជាសក់ចឹងសុំផ្ដាំយាយហើយតាទាំងឡាយបើស្រឡាញ់ចៅឲ្យស្មើគ្នាលឺហ៎ញោមបើស្មើគ្នាកូនក៏ស្មើគ្នាបានឈ្មោះថាព្រះព្រំរបស់កូនលឺនៅញោមបើមិនស្មើមិនមែនព្រំទេក្បែរប្រែតទៅវិញហើយចុះពីព្រំមកវិញប្រែតល្បោណាញោមណា ចឹងសរុបមកវិញវា56នាទីហើយទៅមុខអត់រួចទៀតទេវាបានតែប៉ុណ្្នឹងទេមកចង់បញ្ជាក់ប្រាប់ញោមពីឈ្មោះមេដាបៃតាណាញាតិញោមណាមេដាបៃតាយ៉ាងម៉េចឲ្យសមជាមេដាយ៉ាងម៉េចឲ្យសមជាបៃតាហើយកាលណាឲ្យត្រូវសមជាមេដាសមជាបៃតាសមជាម៉ែនិងជាឪកូនទាំងឡាយធ្វើបច្ច័យ4នឹងឲ្យអត់ខុសទេព្រោះជាពាក់គាត់4ហ្នឹងជាញើសជាឈាមរបស់គាត់សងគាត់វិញ4ហ្នឹងជ័យវរៈបច្ច័យសងខោអាវបិណ្ឌបាតបច្ច័យសងបាយទឹកសេនាសនៈបច្ច័យសងទីដេកទីសំណាស្រ័យគិលានភេសជ្ជៈបច្ច័យម្ដាយឪពុកឈឺសងគាត់យកទៅពេទ្យជួយមើលជួយថែគាត់នៅពេលដែលគាត់ធ្លាប់មើលធ្លាប់ថែយើងតាំងពីតូចអាហ្នឹងសំគេធ្វើឲ្យហើយសូមអនុមោទនាតាមពិតនៅច្រើនទៀតចាំបុណ្យថ្ងៃក្រោយទៀតចុះការសម្ដែងបឋមវិសេសទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមញាតិញោមអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តាពធទេសនាសង្កាវេលានឹងចប់តែប៉ុណ្ណេះឯងអេវ៉ាំង។